ិជនសំឡេងសកុំបរិយង្គសាយចេញពីមជ្ឈមណ្ឌលវប្បធម៌ខ្មែរពិភពលោកតាំងនៅលើលេខ3271 South Chicken Road ក្រុង Roland រដ្ឋ North Carolina សហរដ្ឋអាមេរិកពិជនសំឡេងសកុំបរិយង្គជាសំឡេងប្រមូលផ្ដុំខ្មែរជុំវិញសកលលោកដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសហគមន៍បរិយអង្គររួមមានព័ត៌មានជាតិបទពិចារណាកថានិងនីតិផ្សេងៗដូចជាប្រវត្តិសាស្ត្រសង្គមវិទ្យាអប់រំសាសនាវប្បធម៌និងនីតិវេទិកាសេរីលក្ខណៈសួស្តីលោកអ្នកនាងមានអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍រែងកោជាទីគោរពក្រាបអានជាបាទអោកសឿមសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃប្រហោះ3កើតខែភទ្របទឆ្នាំរកានុប្បស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី24ខែកក្កដាគ្រិស្តសករាជ2017កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍អំពីសកម្មភាពនៅបរិអង្គរជូនដំណឹងផ្សេងផ្សេងនាទីអសាសាវប្បធម៌របស់លោកមុំប៉ាពីចុងពីរដ្ឋអ៊ីលីណយហើយនឹងបတ်កម្មវិធីផ្សាយដោយការអានព្រះត្រៃបិដករួចហើយលំដាប់តទៅទៀតនេះក៏សូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញចា៎នេះខ្ញុំសូមអរគុណនៅពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់សំខាន់ប្រចាំថ្ងៃជាមុនសិនបរដ្ឋមកពីខេត្តបាត់ដំបងសូមបានកម្មសិទ្ធិដីធ្លីពីលោកហ៊ុនសែនមន្ត្រីសង្គមស៊ីវិលជាតិអន្តរជាតិរីករដ្ឋាភិបាលឬបរិវិជាស្ថាន NDI ស្ថានីយ៍វិទ្យុយ៉ាងតិច5បណ្ដរលោកអាកាសផ្សាយព័ត៌មានភ្ជុះទីហ្វុងកំណាច់បក់បោកម៉ាកាវហុងកុងសម្រាប់មនុស្ស10នាក់លោកត្រាំថ្លែងថាកូរ៉េខាងជើងចាប់ផ្ដើមគោរពអាមេរិករដ្ឋាភិបាលអាមេរិកលើកឡើងថាការបញ្ឈប់ធ្វើទិដ្ឋាការរបស់ខ្លួនគឺមិនមែនសងសឹកប្រឆាំងរុស្ស៊ីទេអ្នកខ្ញុំសូមជូនព័ត៌មានពុស្តាពលរដ្ឋមកពីខេត្តបាត់ដំបងសូមបានកម្មសិទ្ធិដីធ្លីពីលោកហ៊ុនសែននៅប្រថ្ងៃនេះតំណាងពលរដ្ឋចំនួន59គ្រួសារមកពីស្រុកបូវលឬស្រុកបានណខេត្តបាត់ដំបងបាននាំគ្នាមកកត់ការឡៃលោកហ៊ុនសែនដើម្បីសូមអន្តរាគមន៍ឲ្យអាជ្ញាធរផ្តល់បានកម្មសិទ្ធិកាន់កាប់ដីធ្លីដែលពួកគាត់កាន់កាប់និងអាស្រ័យផល17ឆ្នាំមកហើយខ្ញុំមកពីភូមិព្រៃព្រៀលឃុំឃ្លាំងមាសស្រុកបូវលមានបញ្ហារឿងដីដីរបស់ខ្ញុំនោះទីហ៊ានទៅជំទាស់យកដីរបស់ខ្ញុំមិនអស់ពួកខ្ញុំបានខ្លងដល់ហើយខ្ញុំមិនអស់ចិត្តខ្ញុំមកដើម្បីសុំឲ្យសម្ដេចជួយអន្តរាគមពីព្រោះថ្នាក់ក្រោមបាត់ជួយរយុទ្ធធឿឲ្យពួកខ្ញុំទេហើយពួកខ្ញុំវាវេទនាដោយសារដីរបស់ខ្លួនឯងខ្ញុំកាន់កាប់17ឆ្នាំហើយខ្ញុំដីនឹងសមាគមចែកឲ្យខ្ញុំតាំងពីឆ្នាំ2000ហើយខ្ញុំធ្វើកាត់ព្រៃធ្វើមករហូតចាំកូនខ្ញុំមករហូតដល់ឆ្នាំ2012និស្សិតចុះធ្វើប្លង់អញចាញ់មុខតាហ៊ានមកជន្ទះដីខ្ញុំនឹងមិនឲ្យចាញ់ប្លង់បណ្ដោយពួកយើងខ្ញុំឡើងមកដល់ទីនេះព្រោះអញ្ញាធរថ្នាក់ក្រមលោកអត់ជួយដោះស្រាយឲ្យទេលោកកាន់ជើងតែខាងទាហានហើយអញ្ចឹងបានខ្ញុំមកទីនេះសុខចិត្តពឹងបងប្អូនទាំងអស់ហើយនឹងពឹងសម្ដេចនាយកសូមឲ្យលោកជួយរកយុត្តិធម៌ឲ្យពួកយើងទៀតផងខ្ញុំឡើងទៅតុលាការនេះលោកអាបាខាត់នេះគាត់ជួបលោកអបាខេតណាចំផលអបាខេតបាត់ដំបងគាត់បានមានប្រសាសន៍ថាឲ្យភាគីខាងទាហានហើយភាគីខាងប្រជាពលរដ្ឋជួបគ្នាហើយបំពេញផ្លាកបាត់ពេញផ្លាកបាត់ហើយទៅចងដៃតើមុខដីរបស់បុគ្គលណាគាត់ប្រកាសតែដល់ពេលណែចុះអនុវត្តគឺវាផ្ទុយពីប្រសាសន៍ណែរបស់អបាខេតគឺភាគីណែផៅភាគីខាងទាហានមកអត់ឃើញមានមកទេមានតែភាគីខាងជាប្រតិជនសំណោះហើយខ្ញុំសួរថាចុះហេតុអីប្រសាសន៍លោកអបាខាត់ថាថាវាគីមកសងខាងជួបគ្នាហើយបំពេញសកម្មភាពដូចគ្នាបាល់ដីឬអត់ដីមានប្រតិទិនស្មៃមិនឈោចងល់ដូចគ្នាតើគាត់ថាអាស្រ័យផលនៅកន្លែងណា
តែទាហានអត់បានមកអញ្ចឹងទៅបំពេញតែបានតែខាងប្រជាពលរដ្ឋបងដល់ពេលវោះពួកខ្ញុំហាញ់ដល់យូរទៅតាប់តែឃើញទាហានមកប្រងព្រៀតមកប្រហែលជា4 20នាក់មកអញ្ចឹងទៅទាញខ្សែទាញខ្សែដល់វោះបាដីសិនវោះបាដីបោកបោកប្រគល់ពីពេញទៅនឹងហើយវោះដីរួចបានបំពេញស្រុកបាត់ហើយការដែលវោះវែងនឹងដូចខ្ញុំជម្រាបជូនអញ្ចឹងទាហានដល់មិនបានសឹងបានដល់ចង្អុលដីផងគឺសូយកដីដល់ចុចខ្លួនឯងនោះបាទទាហាននៅលើថ្នល់ម៉ងនឹងថាដីនៅឯណានៅដីហ្នឹងបាទឯគាត់ទៅឯងទៅហើយណែក្រុមសូយកដីដល់ចុចខ្លួនឯងពួកខ្ញុំឆ្ងល់ដំណឹងហើយបំពេញស្លាកបាត់ក្រុមនៅ7ហើយបែរជាផ្ទុយពីប្រសាទលោកអាបាខែសួរទៅស្គាល់ដីផងដល់អញ្ចឹងគាត់បានក្បាលដីមកបោកគ្នាទៅហៅពួកខ្ញុំទៅប្រជុំគាត់ថាដីជឿនគ្នាគាត់យកអាក្លាស់ហ្នឹងបោកគ្នាមកក្លាពួកខ្ញុំចេះក្លាគេចេះបោកជឿនគ្នាមកគាត់ថាខ្សែជឿនគ្នាគាត់មើងងាយទៅជាប្រវត្តិចឹងថាមែលសផលគាត់ជំរាបមកគាត់ថាខ្ញុំគេចេះបោកបងឯងគ្រប់គ្នាអីតែពួកខ្ញុំទៅមកគាត់ដោះស្រាយឲ្យលឿនតិចជាប្រវត្តិចាប់ចាប់បានចូលធ្វើឲ្យស្រាយផងគាត់ជំរាបមកជាប្រវត្តិថាខ្ញុំគេចេះបងឯងគ្រប់គ្នានេះសំដីប្រសាសរបស់មែលសផលរបស់មកអស់បាទគាត់មិនណាន់ផងមែលសផលគាត់ថាខ្ញុំកញ្ចេះបងឯងខ្ញុំមានឈឺចុកចាប់ហើយអូនតែគាត់ថាគាត់មិនមែនខ្ញុំកញ្ចេះបងឯងខ្ញុំនឹកដល់ខ្ញុំគាត់ជាអាធមមួយដែលជួយរៀបរយដីឃ្លីឬមួយក៏ដូចថាជាជួយអ្វីមួយនៅក្នុងប្រជាពលរដ្ឋណាអូនដែលប្រជាពលរដ្ឋមានរងគ្រោះទុកបំផាក់គាត់ជាសបាយស្រុកមួយនៅខាងមិនណាន់គាត់ត្រូវជួយនឹងប្រជាពលរដ្ឋហេតុអីក៏គាត់មានប្រសាទដល់គ្រប់គ្រៀតបំផុតដាក់ជាប្រជាពលរដ្ឋសិតតែមិនមែនខ្ញុំកញ្ចេះរបស់បងឯងខ្ញុំឆ្ងល់ប្រសាទគាត់កន្លែងហ្នឹងអញ្ចឹងខ្ញុំចង់ឲ្យខាងអញ្ញាធិការនឹងសម្ដេចនាយកឲ្យនឹងបងប្អូនដែលអ្នកលោកចេះច្បាស់ដែលខ្ញុំប្រជាពលរដ្ឋល្ងងខ្ញុំចង់ឲ្យគាត់បានមិនចៃមើលតើសម្ដីលោកម៉ែលសផលឡងតាកន្លែងហ្នឹងមួយតើព្រោះស្ដាប់ដែរឬអត់គាត់សំនឹងដឹកនាំប្រជាពលរដ្ឋដែរឬអត់សម្ដេចនាយកហ៊ុនសែននិងបុណ្យរនីហ៊ុនសែននឹងជួយក្នុងប្រជាពលរដ្ឋ59គ្រួសារដែលរងគ្រោះរងទុកបំផាក់យ៉ាងនេះផងឲ្យសំខ្លាំងកម្មសិទ្ធិកម្មផងបើអញ្ចឹងទេគេជន់ឆ្លីបងប្អូនប្រជាពលរដ្ឋនៅព្រៃព្រាឃុំឃ្លាំងមាសស្រុកបវលបណ្ណំនេះហើយសូមជម្រាបថាមួយរយៈពេលចុងក្រោយនេះការតវ៉ារបស់ប្រជាពលរដ្ឋមកពីតាមបណ្ដាខេត្តនានាបានសម្រុកសំគីអន្តរាគមពីលោកហ៊ុនសែនជារៀងរាល់ថ្ងៃបន្ទាប់ពីអាញាធរគ្មានដំណោះស្រាយចំពោះពួកគេស្ថានទូតអាមេរិកនៅកម្ពុជាបានចាត់ជាសំណួរថាតើកម្ពុជាមានការបដិញ្ញាចិត្តចំពោះលទ្ធិប្រជាធិបតេយ្យដែរឬទេការចោទសួរនេះបន្ទាប់ពីរដ្ឋាភិបាលបញ្ឈប់សកម្មភាពការងាររបស់អង្គការអាមេរិកមួយឈ្មោះថាវិទ្យាស្ថានជាតិប្រជាធិបតេយ្យហៅកាត់ថា NDI នៅបណ្ដាញបុគ្គលិកបរទេសវិទ្យាស្ថាននេះចេញពីកម្ពុជាក្នុងរយៈពេល7ថ្ងៃចាប់ពីថ្ងៃទី23សីហាមន្ត្រីអង្គការសង្គមស៊ីវិលជាតិនិងក្រុមសមាជិកសហភាពអាស៊ានដើម្បីសិទ្ធិមនុស្សបានចាត់ទុកចំណាត់ការនេះថាមិនឈលលើគោលការណ៍មូលដ្ឋានត្រឹមត្រូវមួយស្ថានទូតអាមេរិកក៏បានបញ្ជាក់អំពីសកម្មភាពការងារគួរដែរនឹងការស្វែងរកការចុះបញ្ជីផ្លូវការរបស់វិទ្យាស្ថាននេះតបនឹងការសម្រេចរបស់រដ្ឋាភិបាលកម្ពុជាស្ដីប្រកាសព័ត៌មានពីក្រសួងការបរទេសកាលពីថ្ងៃមុនសម្មិញបានលើកឡើងថាការសម្រេចបញ្ឈប់សកម្មភាពវិទ្យាស្ថាននេះក្នុងគោលបំណងធានាការអនុវត្តយ៉ាងត្រឹមត្រូវនិងដើម្បីពង្រឹងលទ្ធិប្រជាធិបតេយ្យនិងគោរពតាមគោលការណ៍អធិបតេយ្យភាពរបស់កម្ពុជាក្រសួងការបរទេសអះអាងថាបន្ទាប់ពីមានការពិចារណានិងបានវិភាគសារគ្នាយ៉ាងមកចាត់ក្នុងកិច្ចប្រជុំជាបន្តមកអញ្ញាធរកម្ពុជាបានឈានដល់ការសម្រេចបិទសកម្មភាពវិទ្យាស្ថាន NDI នេះដោយចាត់ថាមិនអនុវត្តច្បាប់របស់កម្ពុជាក្រសួងការបរទេសបំភ្លឺថាការសម្រេចនេះក៏ផ្អែកទៅលើមូលដ្ឋានច្បាប់សំខាន់ចំនួន2គឺច្បាប់ស្ដីពីសមាគមនិងអង្គការក្រៅរដ្ឋាភិបាលនិងច្បាប់ស្ដីពីសារពើពន្ធក្នុងនោះសំអាងថា NDI បានធ្វើសកម្មភាពមិនចុះបញ្ជីក្នុងក្រសួងការបរទេសនិងមិនបានចុះបញ្ជីនៅរដ្ឋបាលសារពើពន្ធសម្រាប់ដំណើរការបង់ពន្ធរហូតមកដល់ពេលនេះវិទ្យាស្ថាន NDI មិនទាន់ឆ្លើយតបចំពោះការបញ្ឈប់នេះនៅឡើយទេស្ថានទូតអាមេរិកបានពន្យល់ថា NDI មានអនុសរណៈយោងយល់គ្នានៅមានសុពលភាពជាមួយកោជបហើយធ្វើការជិតស្និទ្ធជាមួយស្ថាប័ននេះនៅក្រសួងអាផ្ទៃតាំងពីឆ្នាំ1992មកកម្មវិធីរបស់អង្គការនេះគឺជួយលើកកម្ពស់កិត្តិយសភាពរបស់រដ្ឋាភិបាលជាមួយពលរដ្ឋរួមចំណែកធ្វើដំណើរការបោះឆ្នោតនៃការរីកចម្រើននិងមានការចូលរួមពីមនុស្សទាំងអស់
អលីអាយបានស្វែងរកការចុះបញ្ជីច្រើនលើកហើយក្រសួងការបរទេសក៏បានទទួលសំណើចាប់តាំងពីខែកញ្ញាឆ្នាំ2016ហើយរហូតដល់ពេលនេះមានរយៈពេល335ថ្ងៃហើយដែលក្រសួងមិនទាន់ឆ្លើយតបចំពោះសំណើបន្តការងាររបស់ខ្លួនស្ថានទូតអាមេរិកលើកឡើងទៀតថាមានរយៈពេលតែ2ខែប៉ុណ្ណោះបន្ទាប់ពីធ្វើការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ក្នុងការសម្រេចបិទទ្វារ NDI នៅពេលនេះភ្លាមៗនេះដែរសមាជិកសភានៃប្រទេសម៉ាឡេស៊ីនិងជាប្រធានសមាជិកសភាអាស៊ីដើម្បីសិទ្ធិមនុស្សលោក Charles Santiago បានចេញប្រកាសព័ត៌មានថាលោកព្រួយបារម្ភចំពោះចំណាត់ការនេះហើយក៏ជាអ្វីដែលក្រុមលោកធ្លាប់ព្រួយបារម្ភចំពោះការអនុវត្តច្បាប់ស្តីពីសមាគមនិងអង្គការក្រៅរដ្ឋាភិបាលការពីពេលថ្មីៗនេះសារព័ត៌មានស្និទ្ធរដ្ឋាភិបាលកម្ពុជា Fresh News បានផ្សព្វផ្សាយថា NDI បានរៀបចំយុទ្ធសាស្ត្រជួយគណៈបកប្រឆាំងដើម្បីផ្ដួលរំលំបកកណ្ដាលអំណាចឆ្លើយតបនឹងការចោទប្រកាន់នេះ NDI បានធ្វើការបដិសេធថាខ្លួនមិនលំអៀងទៅរកគណៈបកនយោបាយណាមួយទេក្នុងការបំពេញការងាររបស់ខ្លួននៅកម្ពុជា NDI អះអាងថាពួកគេជាស្ថាប័នឯករាជ្យមិនលំអៀងនឹងជាដៃគូគ្រប់គណៈបកនយោបាយទាំងអស់មិនថាបកកណ្ដាលអំណាចនិងបកប្រឆាំងឡើយលិខិតរបស់ក្រសួងការបរទេសរដាលបានបញ្ជាក់ថាក្រៅពីអនុវត្តចំពោះ NDI អញ្ញាធរកម្ពុជាក៏បានត្រៀមលក្ខណៈរួចជាស្រេចក្នុងការចាត់វិធានការបែបនេះចំពោះសមាគមឬអង្គការមិនមែនរដ្ឋាភិបាលបរទេសណាដែលមិនគោរពច្បាប់ស្តីពីសមាគមនិងអង្គការក្រសួងព័ត៌មាននិងភាគីពាក់ព័ន្ធបានដឹងថាចាងហើយមានស្ថានីយ៍វិទ្យុ5បានបន្លឺលោកអាកាសផ្សាយក្នុងពេលដំណើរគ្នាដោយសារម្ចាស់គ្រប់គ្រងផ្សាយទាំងនោះបានបញ្ឈប់ការជួលរបស់ខ្លួនភ្លាមៗក្រោមហេតុផលថាបានរំលោភប្រកាសព័ត៌មាននិងការធ្វើអាជីវកម្មពីក្រសួងព័ត៌មានបើតាមសេចក្តីប្រកាសព័ត៌មានពីក្រសួងព័ត៌មានកាលពីថ្ងៃមិនសម័យបានបានដឹងថាការផ្សាយតាមរលកអាកាស FM 93.50 MHz រួមទាំង FM 93.75 MHz FM 106.25 MHz និង FM 93.25 MHz ដែលបដិបត្តិការដោយវិទ្យុមហានគរត្រូវបានផ្អាកការផ្សាយចាប់ពីពេលនេះតទៅចំណែកការផ្សាយតាមរលកអាកាស FM 106.50 MHz និង FM 106.70 MHz ដែលបន្តការផ្សាយដោយវិទ្យុសារីកានិង VOD ក៏ត្រូវបានផ្សាយនៅថ្ងៃនេះផងដែរសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងចុះកាលពីថ្ងៃទី21សីហាតែត្រូវបានផ្សព្វផ្សាយនៅថ្ងៃមិនសម័យបានសរសេរថាស្ថានីយ៍វិទ្យុដែលក្រសួងបិទរលកអាកាសផ្សាយមិនឲ្យផ្សាយកើតនៅក្នុងពេលតែមួយនេះដោយសារម្ចាស់ស្ថានីយ៍ទាំងនោះបានរំលោភការប្រកាសអនុញ្ញាតឲ្យធ្វើអាជីវកម្មនិងកិច្ចសន្យាដែលបានតម្កល់ទុកនៅក្រសួងព័ត៌មានដោយឡែកកម្មវិធីព័ត៌មាន VOD និងព័ត៌មានផ្សេងទៀតដែលផ្សាយតាមវិទ្យុសារិកាក៏ត្រូវបានម្ចាស់កម្មសិទ្ធិគ្រប់គ្រងបានបញ្ឈប់ការជួលភ្លាមៗដោយមិនបញ្យល់អំពីហេតុផលលម្អិតនោះទេបន្ទាប់ពីមានបដកម្មខ្លាំងខ្លាំងពីមហាជននៅថ្ងៃនេះក្រសួងព័ត៌មានបានធ្វើសន្និសីទព័ត៌មានបកស្រាយអំពីការផ្អាកការផ្សាយរបស់ស្ថានីយ៍មួយចំនួនខាងលើនេះពីចំណុចខ្លះដែលថាពីម្សិលមិញក៏មានការចាំម្សិលមិញគឺមានការនិយាយបកស្រាយខុសៗគ្នាអំពីចំហរបស់ក្រសួងហើយជាពិសេសយើងឃើញថាជុអាស៊ីសេរីនិងជុសម្ដែងសហរដ្ឋអាមេរិកដែលខ្ញុំតែងតែការពារកខំរសាដើម្បីបានវត្តមាននៅទីនេះក៏បានបកស្រាយបំផ្លើសអំពីការពិតមួយចំនួនដែរក្លោមនេះគឺមានការនិយាយបកស្រាយអំពីការដែលវិរិយថាបាតាមរយៈគំព័ន្ធមានប្រឹងបិទវិសុអាស៊ីសេរីនិងវិសុសហរដ្ឋអាមេរិកតែតាមពិតទាំងវិសុអាស៊ីសេរីទាំងវិសុសហរដ្ឋអាមេរិកសុទ្ធតែបានឃើញស្ដីប្រកាសនឹងចំនួនហើយគឺហើយខ្ញុំមិននិយាយគណៈបកនយោបាយគណៈបកនយោបាយធម្មតាគេតែងតែយកលេសនេះលេសនោះខ្ញុំចង់និយាយអំពីយើងជាអ្នកវិជ្ជាជីវៈដូចគ្នាក្លងមកនេះក្រសួងបានបិទវិសុមួយចំនួនមិនមែនដោយសារតែវិសុនោះបានឲ្យម៉ោងផ្សាយរបស់ខ្លួនទៅវិសុអាស៊ីសេរីឬវិសុសហរដ្ឋអាមេរិកទេតែយើងពិនិត្យមើលឡើងវិញពីម្សិលមិញក៏ឃើញហើយថាវិសុមួយចំនួនគេនៅតែផ្សាយ VOA គេនៅផ្សាយអាស៊ីសេរីតើចឹងយើងសួរសំណួរវិញថាហេតុអីបានវិសុមួយផ្សាយបានវិសុមួយផ្សាយមិនបានហើយតាមពិតអាស៊ីសេរី VOA គួរតែយល់អំពីបញ្ហានេះច្បាស់ណាស់
ក្នុងពេលដែលរៀបចំសុំអំពីការបើកទស្សនកិច្ចរបស់ខ្លួននៅទីនេះសុំជម្រាបថាកន្លងមកនេះក្រសួងបានបិទស្ថានីយ៍មួយចំនួនពីព្រោះតែការរំលោភលើកិច្ចសន្យារបស់ខ្លួនហើយក្នុងនោះគឺយើងមានបទពិសោធន៍ជាច្រើនខ្ញុំមិនរាប់មិនអស់ទេប៉ុន្តែគឺបញ្ហានេះមិនមែនបិទតែដោយសារតែវិទ្យុផ្សាយអាស៊ីសេរីឬ VOA ទេពីព្រោះនៅក្នុងកិច្ចសន្យានៅពេលដែលសុំបើកស្ថានីយ៍គឺម្ចាស់ស្ថានីយ៍ទាំងអស់សុទ្ធតែបានបញ្ជាក់ថានៅពេលជួលម៉ោងរបស់ខ្លួនគឺត្រូវឆ្លងសុំការអនុញ្ញាតពីក្រសួងព័ត៌មានអញ្ចឹងវិទ្យុមួយចំនួននោះគឺអាចបានឆ្លងអញ្ចឹងគឺក្រសួងគឺត្រូវតែបិទហើយក្នុងពេលបច្ចុប្បន្ននេះដែលត្រូវការមានការរឹតបន្តឹងផ្នែកច្បាប់នឹងការផ្សព្វផ្សាយនេះអញ្ចឹងយើងឃើញថាពីម្សិលមិញយើងឃើញតែវិសុទ្ធមួយចំនួនគឺនៅតែផ្សាយទេដោយសារតែវិសុទ្ធនោះគេមានការសុំច្បាប់គឺបានសុំក្រសួងព័ត៌មានផ្សាយវិសុទ្ធ VOA អាស៊ីសេរីឬក៏នីតិអីផ្សេងផ្សេងទៀតហើយម្សិលមិញក៏ស្ដាយដែរវិសុទ្ធនារីតាមពិតគឺត្រូវដកអញ្ញាតបានដែរពីប៉ុន្តែយើងថាជាសារជាវិសុទ្ធមួយរបស់នារីដែលជួយច្រើនក្នុងការងារសង្គមទៅយើងមិនយើងអនុគ្រោះព្រមតែឲ្យគាត់ទៅដកចេញដោយសារហេតុអីពីព្រោះពេលដែលគាត់សុំមកក្រសួងព័ត៌មានដើម្បីផ្សាយបន្តវិសុអាស៊ីសេរីនិងវិសុ VOA គឺគាត់សុំតែកន្លះម៉ោងនេះផ្សាយប៉ុន្តែយើងឃើញឥឡូវគាត់ផ្សាយប្រហែលម៉ោងប៉ុន្តែស្ដាយតែអគ្គនាយិកាអាស៊ីវិសុស្ត្រីគឺគាត់បានទៅនិយាយថាគឺបញ្ហាមិនឲ្យផ្សាយ VOA និង Radio Free Asia FKA អាស៊ីសេរីនេះគឺជាការខុសឆ្គងណាស់ក្រសួងបានអធិស្ស្រ័យគឺថាយើងអត់បានមានកម្រិតដល់ប៉ុណ្ណឹងទេព្រោះយើងចង់បានហើយជាពិសេសចំហរបស់ក្រសួងនេះគឺយើងចង់បានលទ្ធផលអំពីកថាលក្ខណៈផ្លៃគ្នាហើយយើងចង់បានវិជ្ជាទាំងអស់ដែលអាចជួយផ្ដល់នៃព័ត៌មានផ្ដល់នៃការព័ត៌មានពីគ្រប់ជ្រុងនៅក្នុងបញ្ហាសង្គមនីមួយមួយដូច្នេះសូមបញ្ជាក់ឡើងវិញគឺការបិទទាំងអស់នេះគឺជាការអនុវត្តផ្លូវច្បាប់ទេហើយជាការអនុវត្តដែលស្ថានីយ៍នីមួយនឹងមួយសឹកតែដឹងខ្លួនឯងថាបានខុសមែនយើងឃើញហើយថាគ្មានណាមកតវ៉ាការទេពីព្រោះគាត់បានសន្យានៅក្នុងគាត់ថាគាត់មុននឹងគាត់ជួលមកឲ្យគេគឺគាត់នឹងសុំការអនុញ្ញាតពីក្រសួងព័ត៌មានហើយគឺជាយើងឃើញថាវិសុទ្ធជាច្រើនណាគាត់ត្រូវបិទមិនមែនដោយសារតែគាត់លក់ម៉ោងជួលម៉ោងទៅឲ្យវិសុទ្ធអាស៊ីសេរីឬវិសុទ្ធ VOA ទេគឺជួលម៉ោងទៅវិសុទ្ធផ្សេងទៀតដែរតែមិនឆ្លងគឺយើងបានលុបចោលនេះគឺជាបញ្ហាមួយដែលសូមជម្រាបឡើងវិញគឺថាជាបញ្ហានេះហើយខ្ញុំក៏ត្រូវការការកែតម្រូវអំពីវិសុអាស៊ីសេរីនិងវិសុ VOA ដែរដែលសិនដែលដើម្បីបង្ហាញថាខ្លួនឯងពិតជាវិសុដែលមានលក្ខណៈវិជ្ជាជីវៈមែនតើនេះគឺជាការស្ដែងខ្លាំងការរបស់ខ្ញុំនៅក្នុងថ្ងៃនេះគឺចង់បញ្ជាក់លើបញ្ហាប៉ុណ្ណឹងជៀសវាងកុំបញ្ហាយកបញ្ហានេះទៅជាបញ្ហានយោបាយទី2រឿងបញ្ហា Cambodia Daily ខ្ញុំឃើញស្កេតថែងការចុះឡើងហើយរវាងពុនដានិង Cambodia Daily សូមជម្រាបថាបើអ្នកដែលផ្ដឹង Cambodia Daily ដំបូងផុតគឺកសែតគ្នាឯងសូមជម្រាបចេះទៅបាទគឺមានកសែតប្រទេសជាច្រើនបានធ្វើការផ្ដឹងដោយសារថា Cambodia Daily ដំបូងគាត់ចង់ចេញកសែតគឺជាកសែតរបស់អង្គការក្រៅរដ្ឋាភិបាលជាច្បាប់កសែតអង្គការក្រៅរដ្ឋាភិបាលគឺយើងមិនយកពុនទេប៉ុន្តែបន្តមកទៀតគាត់បានចាប់ផ្ដើមយកលុយបើយើងដាក់កសែតខ្ញុំនិយាយឡើងវិញដៃលីវិញនៅពេលដែលមានការដេញថ្លៃអន្តរជាតិអីអីហ្នឹងគឺគាត់ទទួលចប់ហើយបង់លុយច្រើនដូច្នេះមានការតវ៉ាពីកសែតភាសាបរទេសជាច្រើនដែលទាមទារឲ្យមានស្មារតីគ្នាពីព្រោះកសែតទាំងអស់គេបង់ពន្ធអត្តខេមបូដៃលីអញ្ចឹងរឿងនេះក៏បានជូនទៅដល់ខាងហិរញ្ញវត្ថុហើយខ្ញុំគិតថានេះជាការងារបច្ចេកទេសបើពុនដាគេពិនិត្យគេមើលបច្ចេកទេសគេស្រាវជ្រាវគ្រប់អស់ហ្នឹងគេដាក់មកខ្ញុំមិនអធិប្បាយទេអំពីការងាររបស់ពុនដាប៉ុន្តែសូមបញ្ជាក់ថាពេលនិយាយថាជាពាក្យជារឿងការងារនយោបាយនេះសូមជម្រាបថាអ្នកដែលប្តឹងនេះគឺអ្នកកសែតកសែតផ្សេងទៀតដែរក៏គេប្តឹងអំពីបញ្ហានេះដែរហើយខ្ញុំជឿថាខេមបូដៃឌីក៏ដឹងអំពីបញ្ហានេះគាត់គ្រាន់តែយកជាលេសមួយគាត់ជាបញ្ហាហ្នឹងខ្ញុំយល់ថាបើសិនជាអ្នកកសែតនៅកម្ពុជាដែលនេះមិនគួរតែអីធ្វើអីបាតកម្ម freedom the press អីទេអានេះមិនមែនលើ freedom the press ទេជាច្បាប់តែប្រទេសណាក៏ត្រូវអនុវត្តដែរហើយយើងមិនបានខ្វាត់ថាអ្នកទៀតនោះមិនអាចធ្វើកសែតបានតែនឹងធ្វើកសែតទៀតទៅបានតែពីព្រោះច្បាប់មិនអាចមិនខ្វាត់ណាណាលើកឡើងតែរឿងតែមានទោសដែលយើងមិនអោយបើកកសែតអញ្ចឹងគឺមិនមែនជាបញ្ហានឹងទេ
ปัญหาทั้งคือที่สมโยปัญหาโยบายบังในเรื่องใส่ใจคนบางทั่วทั้งเรื่องไทยไปฉบับนี่คือแต่จริงจังจะมีจูนในปีนี้คือมีแต่ปัญหาเด็กนะส่งเงี่ยมาจับอารมณ์ปวดเมียนอ่อนตระจิตวิญจุ่มตีฟงฮาโต้บานบอกบอกมองพลายมองพลายเนื้อเพียคันบองเป็นเด็กเช่นการเป็นใครมาสมัยบ้านสำหรับมนุษย์ดับเนี่ยมันตัวไปบอกบอกการตีกรงฮ่องกงได้บางข้อจิตตะเพียงจนหลุดเลยเนื้อบังคับไอ้มนุษย์รอบปอนเนี่ยเพียคลุนนี่เป็นยงตามซาปอนเมียนบารังไอเปย์ชูนี่บานจงเรียกไอ้อันยาทอกรงฮ่องกงด่าการประมิตรและกำลังตีดับได้เชี่ยกำลังทุ่นทั่วมองพอดได้นี่คือเชี่ยชูตีฟงดาวกำลังตีบัวในเวียประหามเลื่อมาเชี่ยมันเดินทางไปทบมวยจอมนู้นในขนมฮ่องกงขนมเดียเป็นมาเพชรนำช่วงกลางนี้ลูกดรัมคลายท่าก็เลยขันเชื่องจับดามกรอบอามเลยนี่เป็นโยงตามสาปอดเมียนบารังอาเอปีเป็นดำอามริจรูปนี้บานทลายแบบนี้ประตูเบจิติครองชุ่มยางบานตุ่มเลยดังปีแผ่นการสำหรับอาเป็นวัดมีสิระบักเลื่อนการเป็นไงมันสมัยฮาวลูกกิมแทนเตียงบัญชีอาบังการการผลัดมีสิริโกลอยส่งได้กรมเมดนอมอเมริกบันคือบัญชีอาขึ้นปีจำนวนตัวเพียดเดินส่งเครื่องเปลี่ยนส่งได้ประมาณสัปดาห์ทั้งไม่ทำไมนี้บันต่อปิดรามบันเลือกล่างอัมพีกาบ้านกาพลึงตื่นเลยคนในขันจึงหากบันกาล่างจำเป็นเพียบทางตั้งบันถ้อยจมหมกบันต่อปีหลุดพิมบันลบชาวแผงกาบันมีเสียตะการก่อนกั้มได้เชียดได้ได้ระบบอเมริกสหรัฐอเมริกาเลือกหลังท่าการบรรจบการปฏิเทียการบอกล้วนคือเหมือนแม่ดับใบโซสักประชังนั่งรูซีเตตีพเนจรเงยสาปอดเบียนจันสิ้นหัวจกสายทั้งในทางการปะปฏิบัติการการปฏิเทียการในไอซ์แลนด์อเมริกในอันเปเตรูซีนุกมันแม่ชีสกังเพียบตอบสนองนังการโซสักเตนรธรรมิมารูซีเตทางคลังสันสักสาปอดเบียนเนี่ยน้องเปียกระส่วงการบริเตปางบ่อสายทาวิกรอนแต่ชีกากัดบันทอยจำนวนบอกกระลึกปนนกมันได้มีบำน้องขนมการส่งสักเอาไว้และประชังนรธาภิบาลที่กรมมอสโกสถานตุนอัมริบัญชามรุสีการปิดการจังกระลงเติร์กบานิจิธาครัวเนื้อบรรจบการฟอร์ติเทกาเตียงไล่เนื้อขนมประเทศรุสีขนมระยะเปรย์ปรามบ่อทั้งไงกระจับไปทั้งไงปวดสับอันนี้เติร์กชาสำหรับปอดเมนเชียปอดเมนอันตรายเชียเป็นนิบานเชียนโจมดาที่บัญชาให้เนกชมบินสมบัติสมอกนส้มจุ่มเรียบรีมาลุนเนียงเมนสลับจะดีกรบรับอ่านแค่นี้จะมาชมเธอโกนวิจารณ์นักธาตุมุ้ยแต่การเป็นมุ่นจะมาแก้ใจชาวทหารไว้กับบานเชมีดังนอมขมายหรือก็มีดังนอมปฏิมุ้ยจำนวนก็โจจัดตะคางปฏิกรมนี้มาแล้วมาจิมบาเติบแต่โยธาอ๋อบานจะเกี่ยคำแต่การคอมมิวนิสต์ปิบรุกกิจจ์กระดับอำนาจกันกับบานยูประเทศคอมมิวนิสต์ยังดังเฮยท้าเจียเนี่ยการอำนาจประกาศเนี่ยการการรัฐรัฐมนตรีนายกรัฐมนตรีใช้สมาชิกไปนั้นสัตว์แต่เมียนจิวเพียบพวกเมียนบานกรมการจำนายเรียประชีก็กรอเหมรหามแต่ปนังเตาพิสูจน์เทียธาให้เราไว้ในเปลสรับดาเมียนสังเกียมก็ขมีนนะสมสถิตเจ้ากรในประเทศกรมนี้ปิบรกิยวลายกิยวลายกรมนี้วันเมียนไอซีวันเมียนไอรวดการอันนี้ให้บางทีเราสอบขมายสังไงนิยมกรมนี้กิจจันนะแล้วปนแต่ดอกเพียคล้วนนอนบรรจุคนเช้าบรรจุมอแต่เทโลเสรีจังบาสเวชงาปนแต่แล้วจบชาร์ลโยธาเนี่ยตรวจตราจำการอำนาจมวยชีวิตก็เกินสาวไว้โดยเจ็บเมาเสียตรงโดยเจ็บแดงสาวปิงโดยเจี๊ยกิมจงอิลกิมจงอุนกิมจงไอนาน้องสัตว์แท้การนำนายมือชีวิตฟิลาคาสโตรเจนาบาจำได้การเรียกกิมควอตีบาแดนิไอบานแท้ตัวอย่างไม่เรียกยืมกูแท้เพียกล้วนดังล้วนเรียกทางอ่อนปฏิกรมนี้ก็กูแต่ดังล้วนเพียกล้วนหรือมำราล้างดำใบนึงโรคสิทธิ์สรายบานสมาสมากนีกิจากรมนี้คือระบอบมาเวจิมุยกุมมีนจิมุยคณีสมากนีกับปนแท็กมีนพิบสมากนีเทบาร์กุมฮาวตากรมนี้เวรอเจียงฮาวตาอาณาธิปไตยประเทศอาณาธิปไตยที่รวมถึงมีนพิบ
មានអធិបតេយ្យគ្មានអីទេគឺគ្មានប្រជាធិបតេយ្យអីទេគឺវាអនាធិបតេយ្យហើយមិនដឹងថាម៉េចទេបានគេថាវិច័យនេះសាឡាអ្នកកាន់ការរដ្ឋមានលុយមានកាក់មានផ្ទះសម្បែងបញ្ជូនកូនចៅទៅរៀនចៅក្រៅចំណែករាជប្រជាក្រក្រមានរដ្ឋាភិបាលនឹងឲ្យកូនទៅរៀននៅសាលាទៀតផងសូមអរគុណបាទលោកនាងមានអ្នកស្ដាប់ជាទីគោរពក្រាបអានតទៅនេះខ្ញុំបាទសូមធ្វើសេចក្តីរាយការណ៍ជូនអំពីសកម្មភាពកាលពីថ្ងៃពុធបាទកាលពីថ្ងៃនៅពេលថ្ងៃត្រង់វាភ្លៀងភ្លៀងខ្លាំងមែនទែនបាទឬហើយក៏មេឃឆ្លាស់ទៅជារដូវខ្យល់ព្យុះជារដូវហឺរីខេនជារដូវទីហ្វុងអីមិនដឹងទេបាទតែខ្យល់ព្យុះជាព្យុះសង្ឃរាវាល្អជាងបាទគឺថាកាលពីឆ្នាំមុនវាមានព្យុះខ្លាំងមកចំក្រុងឡំបតុនហ្នឹងប៉ុន្តែកន្លែងរបស់យើងវាចំខ្លាំងដែរប៉ុន្តែវាមិនឲ្យខូចផ្ទះសម្បែងទេវាដូចតែដើមឈើហើយដូចឆ្នាំថ្ងៃនេះនៅខាងហ៊ូស្តុនក៏នោះក៏រដូវខ្យល់ព្យុះមកដល់ទៀតហើយបាទឃើញថាវាប្រេកបន្ទោព្រឹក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 ល្ងាចមិញនេះវាចាំងដាច់ភ្លើងពីបីដងបាទហើយក៏ដាច់អ៊ីនធឺណិតទៀតបាទនេះជារដូវដែលយើងត្រូវតែប្រុងប្រយ័ត្នបាទប្រុងប្រយ័ត្នយ៉ាងម៉េចក៏វាទៅមិនរួចដែរវានៅតែក្នុងផ្ទះទាំងចឹងនៅឡានបើកបរក៏ប៉ុន្តែត្រូវតែស្ដាប់ទូរទស្សន៍ត្រូវតែស្ដាប់ទូរទស្សន៍ដែលគេអាលឺតបាទផ្ទះរបស់យើងនៅសាខាមរៃកោនេះគ្មានទូរទស្សន៍ទេគ្មានអីមើលទេបាទមិនហើយមិនដែលដឹងថាគេកើតអីកើតអីឯណាឯមិនដែលដឹងទេមើលតែតាមឯអ៊ីនធឺណិតមើលតែតាមអីដឹងតាមនឹងទីទួចបាទជួនបាទមើលក៏ដឹងមិនបានមើលទេក៏វាមិនដឹងបាទកាលពីម្សិលមិញថ្ងៃពុធនោះបាទកាលពីថ្ងៃពុធម្សិលមិញនេះលោកអ្នកដាក់លូក្រុមការងារជាងណាលូគេក៏បានមកបន្តការងារដែលនៅសល់ 20% ការដែលយឺតយ៉ាវនេះមកពីភ្លៀងផងមកពីខូចត្រាក់ទ័ររបស់គេនៅផងមកពីគេទៅជួដីត្រូវថ្នល់ថ្នល់នៅមាត់ប្រឡាយនេះថ្នល់របស់រដ្ឋគេលើកហ្នឹងវាស្ដុកវាព្រៃវាមើលមិនឃើញវាស្មានណាមាត់ប្រឡាយធម្មតាវាក៏ជួទៅពាក់កណ្ដាលឥឡូវត្រូវលុបឲ្យគេវិញនេះជាការយឺតយ៉ាវមួយមកប៉ុន្តែមិនអីទេនៅសល់តែប្រហែលជា 2% ទៀតនឹងបង្ហើយនៅថ្ងៃនេះបាទគេនឹងក្រាលគ្រោះដឹកគ្រួយទៅចាក់ហើយហើយខ្ញុំបាទនឹកឃើញថាបើស្ពានរួចហើយវាគ្មានថ្នល់វាគ្មានផ្លូវអីបន្តពីស្ពានក៏រួចជាមិនសមដែរខ្ញុំបាទក៏បានសុំឲ្យគេជួសឆាយផ្លូវបន្តទៅទៀតដោយពំបានអនុញ្ញាតពីគណៈកម្មការទេគឺសម្រាប់ញ៉ាណអត្តនោម័តខ្លួនឯងចុះហើយទៅត្រូវបន្ថែមលុយកាក់ឲ្យគេបើសិនណាជាធ្វើទៅហើយមិនពេញចិត្តក៏យើងអាចលុបបានផ្លូវនោះមិនអីទេមកយើងទុកឲ្យដល់ព្រៃទៅវាវិចិត្របាត់ហើយមិនអាចទៅលុបទេមកបើសិនណាជាលោកអ្នកគណៈកម្មការគេមិនពេញចិត្តប៉ុន្តែបើគេពេញចិត្តហើយក៏ត្រូវអនុម័តលុយកាក់ដើម្បីជួសជ័យផ្លូវនឹងបន្តទៅទៀតបន្ថែមក្នុងម៉ោងប្រហែលជា100តទៅទៀតហើយជាងបាទឥឡូវនេះក៏ត្រូវដាក់លុយខ្លួនឯងផ្ទាល់ដាក់លុយកក់ទុកចិនបើសិនណាជាគេអនុម័តថាឲ្យធ្វើត្រឹមត្រូវហើយតាមក្រោយជាងបាទក៏នឹងដកលុយនឹងមកវិញប៉ុន្តែបើសិនណាជាអនុម័តថាត្រឹមត្រូវហើយគេមិនបង់លុយទេជាងបាទក៏បង់លុយហើយយើងបានមានគោលគំនិតមួយថាអ្នកណាធ្វើផ្លូវអ្នកនោះដាក់ឈ្មោះបាទចាំបាទមិនចង់បានឈ្មោះបាននាមទេគ្រាន់តែជួយធ្វើបាទនេះសូមទានជ្រាបនេះជាការងារប្រចាំថ្ងៃនៅសហគមន៍រែងកោចំណែកលោកជីម៉ៅរបស់ខ្ញុំក៏ថាកាត់ស្មៅទៀតហើយបាទស្មៅនោះដុះលឿននោះលឿនបាទលឿនមែនទែនតែមកតែ3ថ្ងៃឲ្យទៅពីងមកគឺថាដោះស្មៅដោះមូសមកផងបាទដោះមូសដោះសត្វអេតដោះហើយសមោចឯឆ្នាំនេះប្រែជាទឹកធំហើយបាទពីព្រោះសមោចវាពូនភ្នោពោះពោះណាស់បាទវាថាសត្វនឹងវាចេះចឹងវាដឹងវាពូនបាទហើយសមោចនោះសមោចទិញឆ្នាំមកដាក់មិនជ្រះបាទខំដៃខំជើងពងពេញណាពេញណីពីព្រោះវាធ្វើសម្បុកនៅក្នុងគុំស្មៅយើងដើរទៅមិនដឹងជន់ជន់វាឡើងវាឡើងវាមិនខំនឹងជើងនេះទេវាឡើងមកលើបរោះខំខាងលើបាទសោះហើយភ្លើងរបស់ខ្ញុំបាទបាទមិនថាវា
វេទនាម្យ៉ាងដែររឿងសមោចនេះសមោចមែនតែនហ្មងប៉ុន្តែក៏សមោចទៅនោះក៏សមោចមកដាក់ថ្នាំហើយបានឥឡូវលោកចាំយ៉ាងនេះគេទូរស័ព្ទមកលោកសូសុភ័ក្រថាឲ្យទិញថ្នាំដាក់សមោចទៅទិញថ្នាំការពារពោះរូវពីព្រោះថាវាទឹកច្រើនវាទឹកឡើងយ៉ាងនេះពោះហ្នឹងវាមកក្បែរក្បែរយើងច្រើនគេឲ្យទិញទៅគេនឹងចាញ់លុយបាទចូលមកគុណលោកចាំយ៉ាងបានដែលយកចិត្តទុកដាក់មើលសុខភាពសวัสดิភាពរបស់មរេនកូបាទសូមថ្លែងអំណរគុណជាថ្មីម្ដងទៀតចំពោះការដែលលោកបានជួយជាគណិតជួយជាសម្ភារៈមានទូទឹកខក2-3មួយទៀតមានស័យចិត្តចានឆ្នាំងចារណាស់បាទហើយនឹងលុយកាក់ប្រកាសទិញមកអាហារមកលើតតទៀតនេះក៏លោកទិញមកសម្រាប់យើងខ្ញុំនៅនៅប៉ុន្តែឥឡូវអ្នកនៅនឹងខិតកាត់ចេញខ្ញុំបាទចេញហើយកាត់ទុកតែអ្នកចាំផ្ទះពីអ្នកទេបាទកុំឲ្យវាចោលឬចោលកាយច្រើនហើយការងារធំធំក៏វាអស់ហើយបាទដូច្នេះហើយខ្ញុំបាទក៏សូមសម្រាប់មួយរយៈពេលបាទពេលណាមានការចាំបាច់ខ្ញុំបាទក៏នឹងមកកាន់មរេងកោបាទបងប្អូនខ្មែរយើងជាទីមេត្រីនៅខាងចុងនេះខ្ញុំបាទសូមអញ្ជើញលោកអ្នកមកចូលរួមវិធីកិច្ចដល់អំបុកហើយនឹងបន់ឆ្លងស្ពានស្ពានលូរបស់យើងនេះបាទគឺនឹងប្រព្រឹត្តទៅនៅថ្ងៃសៅរ៍ទី2ថ្ងៃទឹកទី3ខែកញ្ញាឆ្នាំ2017ខាងមុខនេះមានពិធីកិច្ចពុទ្ធសាសនានមស្ការប្រតិណត្រៃសូមសិលចម្រើនព្រះបរិត្តរាប់បាទដាបានស្គាល់វិផតដាបានស្គាល់ជាកិច្ចបញ្ចប់ហើយក៏ពិធីឆ្លងស្ពាននិងពិធីដល់មុខតរៀងទៅនៅរាត្រីថ្ងៃសៅរ៍មានវងតន្ត្រីកំដររំកំសាន្តលេងតាមសបាយហើយក៏សូមអញ្ជើញបានកកកដើម្បីជួយឧបត្ថម្ភគ្រប់គ្រងនៅការតម្លៃសំស្ពាននេះគឺចំបង្ហើយនេះអស់$6,000បាទគឺថានេះជាបង្ហើយកិច្ចនៃការឈ្នួលនៃការសាងសង់នេះបាទការងារធំច្រើនបាទមើលទៅឃើញជ្រួលទេក៏ប៉ុន្តែមិនមែនជ្រួលទេគឺត្រូវប្រើគ្រឿងចាក់ដល់តែ2-3ឯណោះបាទប្រពរៀបហើយក៏ទឹកក៏ជ្រៅដីក៏ខ្ពស់ក៏ត្រូវដាក់ឲ្យបានជាប់លាប់ត្រូវតាមខ្នាតត្រូវតាមក្បួនខ្នាតរបស់សាលាក្រុងគេផងបាទសូមអរគុណសូមជម្រាបលាបាទអោកស៊ឹមពីបរិយាកោរ៉ូឡែន North Carolina សហរដ្ឋអាមេរិក